ហាងសូសៀកាហ្វេថ្ងៃនេះបានប្រកាសបើកសម្ពោធសាខាទី3របស់ខ្លួននៅមានទីតាំងស្ថិតក្នុងបរិវេណការិយាល័យកណ្ដាលរបស់ធនាគារ PPC Bank នៅតាមមហាវិថីព្រះនរោត្តមសូសៀកាហ្វេត្រូវបានចាប់ផ្ដើមឡើងជាគម្រោងសាកល្បងដែលមានការសហការជាមួយធនាគារ PPC Bank ដើម្បីផ្ដល់នូវឱកាសការងារសម្រាប់ជនពិការក៏នឹងថ្លង់ចាប់តាំងពីការបើកដំណើរការ អរិយាកាលពីឆ្នាំមុនមកសូសៀកាហ្វេបានពង្រីកសាខាចំនួន3ទីតាំងដោយទីតាំងទី3របស់ខ្លួនត្រូវបានដាក់ឲ្យដំណើរការនៅថ្ងៃនេះដោយទទួលបម្រើភ្ញៀវពីម៉ោង8ព្រឹករហូតដល់ម៉ោង8យប់ជារៀងរាល់ថ្ងៃសូសៀកាហ្វេត្រូវបានបង្កើតឡើងដោយអតីតបុគ្គលិកបម្រើធនាគារលោកស្ប៉ានីលឌីស្ម៉ាក់ហាងសូសៀកាហ្វេ គឺជាហាងកាហ្វេតែមួយគត់ក្នុងរាជធានីភ្នំពេញដែលតែងតែបានតែងតាំងមកជនពិការក៏ថ្លង់ឲ្យធ្វើជាប្រធានក្រុមហ៊ុនមើលការខុសត្រូវក្នុងហាងទាំងមូលសូសៀកាហ្វេត្រូវបានជាប់ចំណាត់ថ្នាក់ជាហាងកាហ្វេល្អមួយក្នុងចំណោមហាងកាហ្វេដាច់គេទាំងបីនៅក្នុងរាជធានីភ្នំពេញដោយគេហទំព័រដំណើរកំសាន្តធំជាងគេក្នុងពិភពលោកត្រាភាវីសឺ.com លោកស្ប៉ានីលឌីស្ម៉ាក់ស្ថាបនិករបស់សូសៀកាហ្វេមានប្រសាសន៍ថាពួកយើងពិតជាមានភាពបានសមមនុស្សរីករាយណាស់ដែលមានអតិថិជនជាច្រើនបានគ្រប់គ្រងហាងកាហ្វេរបស់យើងអតិថិជនបន្តមកកាន់ហាងកាហ្វេយើងដោយសារពួកគេពេញចិត្តជាមួយរសជាតិនិងសេវាកម្មរបស់ហាងកាហ្វេយើងការគ្រប់គ្រងរបស់អតិថិជនមកកាន់សូសៀកាហ្វេគឺមានន័យថាអតិថិជនគឺកំពុងតែជួយគ្រប់គ្រងទៅដល់សហគមន៍ជនពិការក៏ថ្លង់ លោកបានបន្ថែមទៀតថាយើងទទួលបានជោគជ័យយ៉ាងច្រើនក្រៃលែងក្នុងដំណាក់កាលទី1របស់យើងក្នុងការបង្កើតឲ្យមានហាងកាហ្វេមួយដែលទទួលបានការស្រឡាញ់ច្រើនដែលត្រូវបានគ្រប់គ្រងនិងមើលការខុសត្រូវដោយក្រុមហ៊ុនបាទក្រុមការងារដែលជាជនពិការក៏នឹងថ្លង់ពេលនេះពួកយើងកំពុងចាប់ដើមជាមួយដំណាក់កាលទី2នៃដំណើររបស់យើងដោយសហការជាមួយហាងកាហ្វេដទៃទៀតក្នុងការជួយមនុស្សបណ្ដាល ទៅដល់បុគ្គលិកបាទជាជនពិការក៏នឹងថ្លង់ការធ្វើអាជីវកម្មហាងកាហ្វេដែលគ្រប់គ្រងនិងមើលការខុសត្រូវដោយជនពិការក៏ថ្លង់ធនាគារ PPC Bank គឺជាដៃគូសហការដ៏ចំអងមួយរបស់សូសៀកាហ្វេដោយធនាគារបានផ្ដល់ទីតាំងសម្រាប់ឲ្យសូសៀកាហ្វេបើកដំណើរការហើយធនាគារនេះក៏បានដើរតួយ៉ាងសំខាន់នាំឲ្យ សូសៀកាហ្វេ អាចមានលទ្ធភាពពង្រីកសាខាទី3របស់ខ្លួនលោកអេដ្រាស៊ីនបាទប្រធានក្រុមហ៊ុនរបស់ធនាគារ PPC Bank មានប្រសាសន៍ថាពួកយើងពិតជាមានភាពសប្បាយរីករាយណាស់នៅពេលដែលឃើញភាពរីកចម្រើនទៅមុខយ៉ាងសន្ទុះរបស់ហាងសូសៀកាហ្វេគោលគំនិតនៃហាងកាហ្វេយើងគឺផ្ដល់ប្រយោជន៍ដល់ភាគីទាំងអស់រួមមានស្ថាបនិកដ៏មានទឹកចិត្តជ្រះថ្លាចំពោះសហគមន៍ជនពិការក៏នឹងថ្លង់កម្ពុជា គឺពួកគេទទួលបានឱកាសធ្វើការងារនិងអតិថិជនរបស់សូសៀកាហ្វេទាំងអស់ដែលបានរកឃើញគ្រប់ត្បូងដែលមានតម្លៃមួយនេះនិងអតិថិជនទាំងអស់របស់ធនាគារអាចរីករាយជាមួយកាហ្វេដែលមានរសជាតិឆ្ងាញ់ក្នុងអំឡុងពេលដែលពួកគេកំពុងទទួលសេវាកម្មពីធនាគារយើងវាពិតជារំភើបណាស់សម្រាប់ពួកយើងដែលបានដឹងថាពួកយើងបានជួយឲ្យគម្រោងមួយនេះទទួលបានជោគជ័យ ពួកយើងមានការជំរុញលើកទឹកចិត្តពីសូសៀកាហ្វេក្នុងការជួយឲ្យសង្គមកម្ពុជាកាន់តែមានការរួមរស់គ្នានៅពេលដែលលោកបាទស្ប៉ានីលបានស្នើសុំឲ្យមានផ្លូវសម្រាប់រទេះរុញពួកយើងក៏បានជួសជុលចម្ការនៅសាខាកណ្ដាលរបស់យើងភ្លាមដើម្បីបំពេញតាមការស្នើសុំពួកយើងនឹងបន្តជួយគ្រប់គ្រងទៅដល់សូសៀកាហ្វេតាមរយៈការផ្តល់កន្លែងបន្ថែមទៀតនៅតាមសាខាផ្សេងៗ របស់ធនាគារយើងការជួយផ្សព្វផ្សាយនិងការផ្តល់ឱកាសឲ្យពួកគេមានសេវាកម្មភេសជ្ជៈបាទមកដល់ពួកយើងខ្ញុំសង្ឃឹមថាអាជីវកម្មដតីបាទទៀងនិងយកគំរូតាមបាទនៅសាខានីមួយៗរបស់សូសៀកាហ្វេគឺមានបាទបញ្ជីរាយនាមភេសជ្ជៈពិសេសមួយដែលអាចឲ្យមនុស្សពិការភ្នែកអាចអានបានសូសៀកាហ្វេអាចផ្តាច់អ្នកចាត់បាទចំពោះការបាទ ចំពោះអាជីវកម្មដែលកិត្តគូទៅលើផលប៉ះពាល់របស់បរិស្ថានដូច្នេះហើយពួកយើងបានប្រើទុយោដែកសម្រាប់ភេសជ្ជៈដែលភ្ញៀវបានកម្មង់បានញ៉ាំនៅក្នុងហាងនិងទុយោក្រដាសសម្រាប់ការខ្ចប់សូសៀកាហ្វេមានបម្រើភេសជ្ជៈដូចជាផ្លែបឺបាទអេសប៉ូបាទអេសប្រេសសូបាទ
Bạn cà phê bông mòn, cà phê đồ, nâng miên, phê chạp xem xuyên tiết xâm rạp, sau cà phê bồ miên, tức là trời sở bạn chúi cắt bàn thỏ chất khlánh, các bạn phố, nâng thay ra sản bạch phong đài. Sau xưa cà phê của bạn, có chạp bà rộng mặt khả nông cáp bằng rì xa khả rộng mọc luôn, nấu ai bà tê chất khàng bạc phong đái, đôi chì bà tê Việt Nam, nâng bạc Lào, nếp bế cà đào chân nằm bì bọn đọc bằng bồn nè. Mà xong, mà chọc bà rộng mình gây thông tập, bạn đã có xâm rạp khả chụp này, bì lưu tâm lan tốt xa mà.